តោះអ្នកនរគ្នាទៅមើលខ្ញុំព្យាបាលមុខនៅមន្ទីរពេទ្យកូរ៉េទាំងអស់គ្នាខ្ញុំមក clinic កូរ៉េនៅសូអ៊ូលហើយខ្ញុំមកព្យាបាលមុខហ្នឹងវាជាលើកទី1របស់ខ្ញុំបន្ទាប់ពីអ្នកគ្រូពេទ្យគាត់បានពិភាក្សាមួយខ្ញុំហើយហ្នឹងក៏គាត់ឲ្យខ្ញុំព្យាបាលសេវាកម្ម3ទី1កាត់បន្ថយស្នាមជ្រួញនៅជុំវិញភ្នែកមួយមាត់ដល់ធ្វើទី2ធ្វើស្បែកភ្លឺថ្លាមួយបាត់ពណ៌ស្បែកដោយសារស្បែកខ្ញុំអត់ស្មើគ្នាហើយនឹងទី3ហ្នឹងកាត់បន្ថយរន្ធញើសពេលដែលគេពងទៅធ្វើនឹងក៏ប៉ុន្តែគឺឈឺអ្នកនេះដូចឃើញខ្ញុំចាក់នៅក្នុងនឹងអញ្ចឹងក៏ប៉ុន្តែឈឺប្រហែលជាតាមមួយនាទីអីទេហើយយ៉ាឈឺអីឈឺឲ្យតែបានពេទ្យស្អាតត្រូវអត់ ខ្ញុំចូលចិត្តគ្រូពេទ្យនៅនេះគឺគាត់រួសរាយដាក់យើងមែនតើហើយអឺពេលដែលមុនយើងទៅផ្ទះហ្នឹងគឺគាត់ត្រូវឲ្យយើងតមដូចជាស្រាបារីសូណាអីចឹងណាប៉ុន្តែខ្ញុំអត់ដែរចេះទៅអស់ហ្នឹងទេ Oh, yes. ព្យាបាលហ្នឹងគឺតាម1ម៉ោងឯអ្នកទាំងអស់គ្នារយៈពេលព្យាបាលហ្នឹងគឺពេញមួយអាទិត្យរហូតតតាមុខខ្ញុំរបអស់សម្រាប់ព័ត៌មានបន្ថែមបងប្អូនអាចមើលនៅក្នុងនេះបានណាខ្ញុំដាក់ជូនហើយសម្រាប់អ្នកដែលគាត់ចង់ទៅគាត់អាចប្រាប់ថែមមកតាមខ្ញុំទៅក៏អាចទទួលបាន discount បានដែរ bye bye អ្នកនរគ្នា Bye bye.